្រេងត្រង់ជាមេគៀនៃខ្ញុំប្រសាអូដំសំរាប់ដើរឆ្លងចេញពីងងឹតពីតុងលំបាំងសើមកហើយដើរដំរងព្រាំងវបៃដាព្រាំងយេស៊ូគ្រីស្ទព្រាំងអង្គជាសាញ់ក្តីពិនឋិតនៅក្នុងចិត្តអ្នកជឿគ្រប់គ្នាជាធំសាញ់ចាំងអារៀងចុងចាញ់សោតណាឋិតនៅអង្គកាលមិនហួក่อนឡងព្រះយេស៊ូវគ្រីស្ទទ្រង់ជាជីវិននៃខ្ញុំចិនសាសូខុំដោយសាព្រះអង្គជុំរៀងអង្គបាបដ៏មានជីវិតយូរឡងកុំចាំស្លាប់បងផ្ដល់ជីវិតថ្មីទាំងចិនដើរតាមទូសៃដោយសារអំណាចនៃព្រាំងដេជាំងបារមីជន់ក្នុងលោកីតទួលជាត្រង់ទ្រង់ជាជីវិននៃខ្ញុំចិនសាសូខុំដោយសារព្រះអង្គជុំរៀងអង្គបាបដ៏មានជីវិតយូរឡងកុំចាំស្លាប់បងផ្ដល់ជីវិតថ្មីបូជាទាំងចិនដើរតាមទូសៃដោយសារអំណាចនៃព្រះដេជាំងបារមី